ហើយអ្នកគ្នានេះគឺជា JBL Charge 6ជំនាន់ទី6របស់ក្រុមហ៊ុន JBL ហើយនេះគឺជារបស់វានេះសម្រាប់នេះខ្ញុំមកបង្ហាញនេះគឺជាខាងក្នុងរបស់វាបាទខាងក្នុងរបស់ JBL Charge 6គ្នាយើងបាទមើលបានខាងក្នុងរបស់វាគឺចេញមក sexy តែម្ដងបាទអូបាទអឺឥឡូវខ្ញុំនិយាយលម្អិតពីវាតែម្ដងអារម្មណ៍នៃការប្រើរបស់វាឬដូចជាអារម្មណ៍នៃការខ្ញុំប្រើថតទៅប្រើភេទពួក Harman អីចឹងគ្នាយើងហើយឆាចនេះពួក JBL ខ្ញុំប្រើបានច្រើនណាស់លើមុនខ្ញុំមានឆាច6អាលើមុនខ្ញុំមានឆាច5មាន flip 6គ្នាយើងតែឥឡូវលក់អស់ហើយ នៅសល់តានេះហ្នឹងឯង OK ចានេះគឺជា JBL Charge 6គ្នាយើងជំនាន់ទី6របស់ក្រុមហ៊ុន JBL អានេះខ្ញុំទិញថ្មីប្រអប់តែម្ដងបាទនោះប្រអប់របស់វាបាទធានាត្រឹមត្រូវមួយឆ្នាំពីក្រុមហ៊ុន Nano Sound តែម្ដងបាទខាងក្នុងរបស់វានេះគឺជា EGO របស់វាចាប់ពីជំនាន់ទី5ឡើងទៅលើគឺប្រើ EGO អីសម្រាប់ពួក JBL Charge លើកនេះជំនាន់ទី5ប្រើ EGO ហើយបាទជំនាន់ទី4 Charge 4គឺប្រើតែតទេអញ្ចេះទេបាទតទេអញ្ចឹងទេមានតែ woofer តទេទេហើយមួយ woofer ហ្នឹងមុខងារជា EGO ហងមុខងារជា sub ផងអញ្ចឹងនេះជា woofer របស់វា woofer របស់ JBL របស់ Charge 6មួយនេះគឺបានគិតមើលមែនតើទៅវារៀងហាប់ណែនជាងនឹងធំជាងបន្តិចបាទធំជាងបន្តិចធំជាង JBL Charge 5បន្តិចគ្នាចឹងតាមមើលមែនតើណាហើយខាងគ្នារបស់វាគឺដូររៀងមកដូររៀងទាំងអស់តែម្ដងមកខាងគៀនក៏ដូររៀងមកខាងគៀនក៏ដូររៀងខាងក្រោយក៏ដូររៀងតែ JBL Charge 6លើកនេះធ្វើមកគឺអត់មានកន្លែងសាកថ្មទូរស័ព្ទទេបាទអត់មានទេបាទមានតែតទេអញ្ចឹងឯងបាទហើយប៊ូតុងអីគឺចាប់ផ្ដើមថ្មីក៏ដូចជាខាងលើ design ថ្មីបាទអែមែនតើសម្រាប់បាទមួយនេះសម្រាប់នេះខ្ញុំrecommend ទៅដល់បងប្អូនដែលគាត់ចូលចិត្តស្ដាប់ចម្រៀងនៅតែម្នាក់ឯងឬមួយក៏ចូលចិត្ត trip តនេះតណោះអីខ្ញុំ recommend ពួក JBL Charge 6នេះគឺល្អមែនតើសម្រាប់ដាក់តាមខ្លួនអ្នកនេះOK ហើយខាងលើនេះគឺជាប៊ូតុងបើកសំបើកបិទបើកបាទ power on power off Bluetooth connect ហ្នឹងណានេះចឹងអានេះគឺជាអឺប៊ូតុងនេះនេះយើងប៊ូតុង connect ចូលគ្នាឲ្យតែ JBL បាទ JBL connect ចូលគ្នា connect បានទាំងអស់ហ្នឹងខ្ញុំនិយាយចឹង OK អានេះគឺជា tweeter របស់វាហៅថា EGO EGO របស់វាគឺបែបនេះឯងនេះយើងបាទមើលមែនតើនេះOK អានេះជា EGO របស់វា woofer របស់វាក៏បង្ហាញពីកម្រិតថ្មរបស់វាបាទហើយដែលថ្មវាគឺនៅខាងក្រោមនេះបាទថ្មវានេះថ្មនេះឃើញម្ដុំនេះហ៎បាទម្ដុំនេះគឺថ្មរបស់វាហ៎OK សម្រាប់អានេះប្រព័ន្ធវាគឺមានច្រើនណាស់តែច្រៀងខារ៉ាអូខេអត់បានណាយើងបញ្ជាក់តិចណាបាទតាចាអា boom box 4ចេញមកក៏ច្រៀងអត់បានដែរដោយសារតែអីមានតា Type C ទៅទេអញ្ចឹងទេបាទធ្វើអីមិនកើតទេ OK បាទអញ្ចឹងសម្រាប់បាសមួយនេះល្អវាមានប្រព័ន្ធការពារជំរាបទឹកនេះគ្នាយើងមានប្រព័ន្ធការពារជំរាបទឹកហើយនឹងអឺនិយាយទៅវាធន់និយាយទៅហិញធន់ហើយល្អប្រើមែនតើហើយសំឡេងគឺបញ្ចេញមកបាន45វ៉ាត់គ្នាយើងគឺល្អមែនតើសំឡេងចេះមកស្អាតឥឡូវទៅកាន់ស្ដាប់ជាមួយនឹងបទមួយបាទហើយនេះខ្ញុំមិនបាំង YouTube ទេមកឲ្យឃើញមុខមកនេះម្ចាស់បទគ្នាយើង Ghost គ្នាយើងគ្រាន់តែគាត់យកមក remix របស់ពីបទ Sinora ទេតោះស្ដាប់សំឡេងរបស់ JBL Charge 6តែម្ដងថែមតលេង OK ស្ដាប់បានមកតេស្តតោះតេស្តតលេងនេះតេស្តតលេង អូនលើថ្ពាល់ផងតែបងកុំតន់ទៅដៃអូនលើក្នុងបងចង់ចិត្តបងឲ្យនៅយំនេះអបសក់ផងស្រាប់បានជួបប្រុសទៅអូននេះម្ដាយស្នែកឡើងចាំបងទៅថាបោថាបោអូនឲ្យថតជាកថាទៅស្អែកឡើងមកអូនតន់ទៅព្រោះអូនចាក់ចិត្តប្រុសទៅអូនកាយលើក្នុងជីវ៉ាកុំច្រឡំថាស្នេហាតែហៅអូនថាសង្សារឯឡើងបាយបាយណា You can be too nice, but try to be polite. This situation, there is no commitment. Ask for permission before you get inside. OK ឥឡូវសម្រាប់ពួក JBL Charge ឡើងណាឥឡូវនេះគឺសិតតែមាន app របស់វា app JBL គ្នាអាច download មកសេរីអីក្រោយតាមសំណើងចិត្តរបស់យើងបានបាទ OK អញ្ចឹងសម្រាប់បាសមួយនេះគឺមានតែប៉ុណ្្នឹងឯងមែនទេយើងអត់បានមានវីដេអូ unbox អីទេតែខ្ញុំចេញមកវីដេអូគឺឲ្យឃើញខាងក្នុងអញ្ចឹងបណ្ដោយ នេះគឺជាសបករបស់វាបាទបាទហាអែមែនតើសបករបស់វាគឺស្បែកចេញមកធ្វើបានស្អាតស្អាតមែនតើណាគ្នានេះកាមេរ៉ាព្រិលដល់កវាប្រើដល់14 Pro ហើយនៅព្រិលទៀត អើយដល់កវាកង់ពលឺដូចគ្នាយើងនេះបាទស្បែករបស់វាគ្នាមើលបានបាទ គឺខ្សែអាឡំខ្សែនេះធ្វើបានល្អខ្លាំងមែនតើស្បែកវាប៉និតណាហើយខ្សែរបស់វានេះខ្សែ JBL នេះនេះខ្សែ JBL ខ្សែវាក៏ធ្វើបានស្អាតដែរនេះស្អាតដែរ premium មកនេះយើង OK អញ្ចឹងវីដេអូមានប៉ុណ្ណឹងទេបាទលើកក្រោយខ្ញុំនឹងចេញនិយាយពីរបស់មកដែលខ្ញុំគិតថាល្អនឹង recommend តែទាំងអស់គ្នាបន្ថែមទៀតអរគុណជួបគ្នាវីដេអូក្រោយ bye bye.